បាទសួស្តីប្រិមិត្តតែនិយមតាមដានស្ដាប់នៅនីតិសុខភាពនៅក្នុង channel របស់ខ្ញុំនៅពេលនេះក្នុងវីដេអូមួយនេះ admin នឹងលើកយកនៅអត្ថប្រយោជន៍នៃរុក្ខជាតិមួយទៀតហើយសម្រាប់សុខភាពរបស់បងប្អូនដែលអាចយកមកធ្វើជាថ្នាំព្យាបាលជំងឺនៅក្នុងរាងកាយរបស់យើងបានបាទរុក្ខជាតិនោះគឺមានឈ្មោះថាកុមារពេជ្រក្រហមបាទកុមារពេជ្រក្រហមហ្នឹងគឺជាប្រភេទវល្លិតូចហើយវាមានជ័រវាពណ៌ក្រហមដូចជាយ៉ាងចឹងហើយចេញស្លឹកតាមដើមជារៀងរាល់ឆ្នាំមានមើមធំនៅលើដីបាទនឹងគឺមើមដូចដំឡូងចឹងតែមើមនេះមានតែមួយជាប់នឹងឬគល់វាតែម្ដងជាប់នឹងគល់វាគេហៅវាថាកុមារពេជ្រក្រហមដោយសារតែវាមានជ័រពណ៌ក្រហមហើយមើមវាដូចជាមើមដំឡូងបារាំងយ៉ាងចឹងមើមដំឡូងបារាំងដែរបងប្អូនអាចមើលរូបភាពដែលខ្ញុំបានដាក់តាមក្នុងវីដេអូនេះបានដើម្បីសម្គាល់លក្ខណៈនៃរុក្ខជាតិមួយនេះចំណែកឯស្លឹកវាហ្នឹងគឺដុះទល់ឆ្លាស់តូនគ្នាជាស្លឹករាងត្រីកោណហើយរាងប៉ោងតិចតែកែមស្លឹករាងទទឹងរលកតិចតួចហើយស្លឹកវាមានទទឹងប្រហែលជា7ទៅ12សង់ទីម៉ែត្រទេបាទនិងបណ្ដោយ6ទៅ11សង់ទីម៉ែត្រតែប៉ុណ្ណោះហើយផ្ទៃស្លឹកខាងក្រោមមានរោមទុនគឺដូចរោមទូចៗនៅខាងក្រោមស្លឹកហ្នឹងវាមានអារោមហ្នឹងជាងអាចស្ទាបមើលទៅវាមានលក្ខណៈទុនថាទុនហ្នឹងចំណែកផ្ការបស់វាមានលក្ខណៈជាកញ្ចុំផ្កាចេញពីប្រគៀបស្លឹកតែម្ដងប្រគៀបស្លឹករាងជាចង្កោមឆាត់ហ្នឹងផ្កាវារាងជាចង្កោមដូចចង្កោមឆាត់ចឹងចេញពីកន្លែងប្រគៀបដើមហើយស្លឹកវាហ្នឹងមានប្រវែងពី4ទៅ16មីលីម៉ែត្រផ្កាពណ៌ទឹកក្រូចផ្កាវាពណ៌រាងទឹកក្រូចហើយផ្លែវាជាផ្លែសាច់រាងជាសុទ្ធផ្លែជាចង្កោមរាងដូចសុទ្ធមន់ចឹងសុទ្ធមន់សុទ្ធទៀនហ្នឹងឯងហើយវាចូលចិត្តដុះនៅតាមតំបន់កោះភ្នំឬក៏ក្បែរសមុទ្រនៅឯវិធីប្រើប្រាស់របស់វាហ្នឹងគឺយើងអាចយកវល្លិហ្នឹងទាំងដើមវល្លិហ្នឹងក៏បានទាំងអស់ហ្នឹងហើយមើមក្បាលមើមឬនឹងស្លឹកគឺយកបានទាំងអស់ហើយការព្យាបាលនៃវល្លិនេះរុក្ខជាតិវល្លិកុមារពេជ្រក្រហមនេះយើងយកមកធ្វើជាថ្នាំទម្លាក់ព្រូនបាទគឺមានប្រសិទ្ធភាពទម្លាក់ព្រូនបានយ៉ាងមានប្រសិទ្ធភាពផងដែរចំណែកឯហ្នឹងគឺវល្លិរបស់វាណាហើយចំណែកមើមវិញយើងអាចត្រាំស្រាអង្គគឺស្រាសអញ្ចឹងផឹកជាថ្នាំកម្លាំងជំនួយកម្លាំងភេទហាលស្ងួតសូនជាមួយទឹកឃ្មុំក៏បានប្រើជាថ្នាំសម្រាប់អាយុយ៉ាងល្អដែរតើបងប្អូនហើយធ្វើឲ្យបាយបាននិងបង្កើនក្របឈាមក្រហមថែមទៀតផងចំណែកស្លឹកវាវិញយើងអាចយកមកបុកបិទព្យាបាលរបួសនិងដំបៅបានទៀតផងហើយចំពោះការលក្ខណៈនៃការប្រើប្រាស់វិញយើងអាចយកស្ងួតហ្នឹងគឺមើមដែរហាលស្ងួតហ្នឹងយើងអាចយកមកប្រើត្រឹមកម្រិតពី5ទៅ10ក្រាមយើងអាចត្រឹមទៅយើងមានជីងមួយតូចទឹកត្រឹមកំណត់វាទៅប្រើ5ទៅ15ក្រាមក្នុងមួយថ្ងៃហើយម្សៅវិញគឺប្រើពី3ទៅ5ក្រាមក្នុងមួយថ្ងៃបាទយើងឧទាហរណ៍យើងយកមើមវាឬក៏ដើមវាយកមកហាលស្ងួតធ្វើជាថ្នាំត្រាំស្រាអញ្ចឹងយើងអាចយកវាកម្រិតត្រឹម5ទៅ10ក្រាមហ្នឹងយកមកដាក់ត្រាំស្រាអង្គយើងហ្នឹងហើយចំណែកឯប្រភេទម្សៅវិញយើងអាចយកមើមវាហ្នឹងបុកចិត្តហាលបុកឲ្យម៉ត់អញ្ចឹងទៅយើងយកមកប្រើវិញលក្ខណៈជាម្សៅហ្នឹងគឺត្រឹមតែ3ទៅ5ក្រាមទេក្នុងមួយថ្ងៃបាទចំពោះសិទ្ធិភាពនៃអត្ថប្រយោជន៍របស់ដើមវល្លិកុមារពេជ្រក្រហមនេះគឺមានតែត្រឹមប៉ុណ្ណេះឯងហើយនៅវីដេអូវគ្គក្រោយខ្ញុំនឹងលើកយកនៅឱសថរុក្ខជាតិផ្សេងទៀតមកជូនបងប្អូនស្ដាប់ទស្សនាកម្សាន្តនិងទុកជាវិធីព្យាបាលប្រចាំខ្លួនផងដែរពេលដែលយើងមានជំងឺផ្សេងៗដែលអាចត្រូវនឹងវល្លិរុក្ខជាតិណាមួយយើងអាចនឹងយកមកប្រើប្រាស់បានតាមក្រឹត្យសាស្ត្របាទសូមអរគុណសូមជម្រាបលា